Kita tetap cuma ini bisa matang.
មានបោះដុំនិងលក់រាយកង់កង់3កង់4អគ្គិសនីម៉ាក់តៃយូបច្ចេកវិទ្យាជប៉ុនគ្រប់ប្រភេទទំនាក់ទំនងសាកសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ0965 70 9 60 60និង 077 86 86 70 6ឬអញ្ជើញមកពិនិត្យផ្ទាល់ដល់ទីតាំងហាងយើងខ្ញុំដែលមានអាសយដ្ឋានផ្ទះលេខ5និងលេខ7ផ្លូវ2016ភូមិគោករកា សង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញ ទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ097 កាដេ 4 174ឬ 096 218 កាដេ 6